ប៉ូលីសអង់តពូលបានថ្លែងក្នុងថ្ងៃពុធទី27មីនាថាបណ្ដាញអุกក្រិតកម្មរៀបចំទុកជាមុនដែលបានជំរុញឲ្យមានការផ្ទុះឡើងនៅមជ្ឈមណ្ឌលឆបោកអ៊ីនធឺណិតនិងមជ្ឈមណ្ឌលជួញដូរមនុស្សក្នុងសម័យ COVID-19 នៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានក្លាយជាវិបត្តិសកលនៅពេលនេះទឹកប្រាក់ដែលទទួលបានពីជំនួយមួយនេះមានរហូតដល់ទៅ3000លានដុល្លារក្នុងមួយឆ្នាំនេះបើតាមការថ្លែងរបស់អគ្គលេខាធិការអង់តពូលលោកចកកែនស្តុកការថ្លែងរបស់អគ្គលេខាធិការអង់តពូលលោកចកកែនស្តុកបានលើកឡើងនៅក្នុងសន្និសីទកាសែតមួយរៀបចំនៅក្នុងប្រទេសសិង្ហបុរីតាមលោកចកកែនស្តុកបណ្ដាញអុក្រិតកម្មរៀបចំទុកជាមុនតាមរយៈមជ្ឈមណ្ឌលឆបោកតាមអ៊ីនធឺណិតនិងមជ្ឈមណ្ឌលជួញដូរមនុស្សបានបង្កើនសកម្មភាពយ៉ាងលឿនខ្លាំងនៅក្នុងអំឡុងពេលឆ្លងរីករាលដាលនៃជំងឺ COVID-19 ហើយបណ្ដាញដដែលមួយនេះកំពុងបន្តការងារដែលនឹកស្មានមិនដល់តាំងពីមួយទសវត្សរ៍មកហើយអគ្គលេខាធិការអង្គតពូរូបនេះដដែលបានបន្ថែមថាការឆបោកតាមអ៊ីនធឺណិតនិងការជួញដូរមនុស្សដែលជាបទអក្រက်គំរាមកំហែងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានឆ្លងរាលដាលនិងបានក្លាយជាវិបត្តិសកលដែលមានជនរងគ្រោះរាប់សិបលាននាក់តាមលោកចកកែនស្តុកមជ្ឈមណ្ឌលឆបោកតាមអ៊ីនធឺណិតដែលបានបង្កើតឡើងថ្មីនិងដែលបានរៀបបុគ្គលិកដោយសន្យាផ្ដល់ការងារស្របច្បាប់បានជួយរកលុយតាមគ្រប់រូបភាពឲ្យក្រុមអុក្រិតជនពីការជួញដូរគ្រឿងញៀនសកម្មភាពជួញដូរគ្រឿងញៀននេះបានរកចំណូលឲ្យក្រុមអុក្រិតជនក្នុងកម្រិតពី 40% ទៅ 70% នៃចំនួនសរុបរបស់ពួកគេនេះបើតាមលោកចកកែនស្តុកលោកចកកែនស្តុកបានបន្តថាក្រុមអុក្រិតជនបានបំបែកសកម្មភាពរបស់ខ្លួនដោយប្រើផ្លូវជួញដូរគ្រឿងញៀនដើម្បីជួញដូរមនុស្សជួញដូរអាវុធជួញដូរផលិតផលលួចឡានលួចឬកម្មសិទ្ធិបញ្ញាជារៀងរាល់ឆ្នាំមានទឹកប្រាក់នៃការជួញដូរប្រភេទនេះចន្លោះពី2000លានទៅ3000លានដុល្លារក្នុងមួយឆ្នាំដែលបានធ្វើចរាចរឆ្លងកាត់ប្រព័ន្ធហិរញ្ញវត្ថុសកលមួយវិញទៀតក្រុមអុក្រិតជនអាចទទួលបានចំណូលពីការជួញដូរនេះរហូតដល់50000លានដុល្លារក្នុងមួយឆ្នាំដោយឡែករបាយការណ៍របស់អង្គការសហប្រជាជាតិក្នុងឆ្នាំ2023បានឲ្យដឹងថាមានមនុស្សជាង100000នាក់ត្រូវបានគេជួញដូរនៅក្នុងមជ្ឈមណ្ឌលឆបោកអនឡាញក្នុងប្រទេសកម្ពុជាក្រៅពីកម្ពុជារបាយការណ៍របស់អង្គការសហប្រជាជាតិក៏បានលើកឡើងពីប្រទេសភូមានិងប្រទេសថៃដែរជុំវិញបញ្ហានេះប្រធានអតីតគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានចោទរដ្ឋាភិបាលកម្ពុជាក្នុងចំនួនលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតបច្ចុប្បន្នថាជាអ្នកធ្វើឲ្យមុខមាត់កិត្តិយសប្រទេសធ្លាក់ក្នុងភាពកខ្វក់ដោយមានការខុបខិតជាមួយពួកម៉ាហ្វីសានិងផ្ដល់ឱកាសឲ្យពួកនេះប្រើប្រាស់ប្រទេសកម្ពុជាជាមជ្ឈមណ្ឌលអក្រកម្មនិងជួញដូរមនុស្សតែលោកប៉ែនបូណាតអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាមិនបានឆ្លើយតបនឹងការលើកឡើងរបស់លោកសំរងស៊ីទេដោយគ្រាន់តែបញ្ជាក់ថាកម្ពុជាមានសពថ្ងៃបានមកពីការដឹកនាំដោយរដ្ឋាភិបាលរបស់គណបកប្រជាជនកម្ពុជាដែលគ្មានចំណែកចូលរួមពីក្រមប្រឆាំងជ្រុលនិយមឡើយតាមលោកប៉ែនបូណាតកម្ពុជាក៏ជាប្រទេសរងគ្រោះមួយដោយការជួញដូរមនុស្សនិងថាបញ្ហានេះមានកិច្ចសហការនិងដោះស្រាយដោយអន្តររដ្ឋាភិបាលជាមួយប្រទេសផ្សេងៗក៏ឡមកកម្ពុជាខិតខំបង្ក្រាបការជួញដូរមនុស្សហើយការជួញដូរនេះមានស្ថានភាពស្ងប់ស្ងាត់ទៅវិញនេះបើតាមការបន្ថែមរបស់លោកប៉ែនបូណាត